ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភិតាសូមជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះរដ្ឋធានីកាប៊ូលនៃប្រទេសអាហ្វហ្គានស្ថានរងការបាញ់រ៉ុកកែតក្នុងពិធីបុណ្យអ៊ីឌប្រទេសអេសាវ៉ាដ័រផ្ដាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់និងងាកទៅរកចិនគ្រួសារកូរ៉េជួបជុំគ្នានៅក្នុងជំនួបពូពេញដោយការរំភើបចិត្តនៅឯកន្លែងសម្រាប់កាយក្នុងប្រទេសកូរ៉េខាងជើងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនឹងលុបចោលគម្រោងវិនិយោគ3របស់ចិនដើម្បីដោះស្រាយបំណុលជាតិរបស់ម៉ាឡេស៊ីនៅក្នុងកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយចាប់ពន្ធនាគារជាង9ខែលោកមាសនេះអ្នកវិភាគនយោបាយឯករាជ្យបានលើកឡើងតេតិនទាំងនឹងការដោះលែងជាបន្តបន្ទាប់នេះថាគ្មានអីក្រៅពីរឿងការខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីចាប់ផ្ដើមឲ្យបានទទួលនៅការបន្ធូរបន្ថយនៅការពង្រឹងឬការវិធានការដាក់ទណ្ឌកម្មឲ្យផ្សេងផ្សេងលោកហ៊ុនសែននឹងបង្កើតឧត្តមក្រុមប្រឹក្សាមួយដើម្បីឲ្យបកនយោបាយមិនបានអសនៈសភាចូលរួមជាមួយរដ្ឋាភិបាលតម្រូវការភាពភ័យខ្លាចនឹងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខណៈកម្ពុជាជារដ្ឋឯកបកភាគទី1អ្នកគាំទ្រសកម្មជនដីធ្លីនៅខេត្តបន្ទាយមានជ័យឡើងមកតវ៉ានៅទីក្រុងរោគអន្តរាគមន៍ពីរដ្ឋាភិបាលលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភិតាសូមអញ្ជើញលោកសុមេតជាមុនចា៎អរគុណនៅព្រឹកថ្ងៃអង្គារនេះក្រុងកាប៊ូលរងការបាញ់រ៉ុកែតនៅពេលដែលលោកប្រធានាធិបតីអាស្រាហ្វហ្គានីកំពុងថ្លែងសន្ទរកថាផ្សាយដោយផ្ទាល់តាមវិទ្យុនិងទូរទស្សន៍នៅក្នុងពិធីពិសេសមួយដើម្បីប្រារព្ធបុណ្យអ៊ីដអាអាដានៃសាសនាអ៊ីស្លាមនៅក្នុងវិមានប្រធានាធិបតីនៃប្រទេសអាហ្វហ្គានីស្ថានយ៉ាងហោចណាស់មានរ៉ុកកែតមួយគ្រាប់បានធ្លាក់នៅជិតវិមានប្រធានាធិបតីក្នុងតំបន់បៃតងនៃទីក្រុងកាប៊ូលពួកប៉ូលីសក្រុងកាប៊ូលបាននិយាយថាពួកអ្នកដាក់គ្រាប់បែកអត្តឃាត5នាក់បានលាក់ខ្លួននៅខាងក្រោយព្រះវិហារម៉ូស្អ៊ីកានៃទីក្រុងកាប៊ូលហើយបានបាញ់រ៉ុកកែតច្រើនគ្រាប់ពីទីនោះទៅកាន់ផ្នែកនានានៃទីក្រុងនោះប្រភពសន្តិសុខមួយបានបញ្ជាក់ថាមានរ៉ុកកែតយ៉ាងតិចណាស់10គ្រាប់បានត្រូវបាញ់ក៏ប៉ុន្តែបណ្ដាញខ្សែព័ត៌មានក្នុងមូលដ្ឋានរាយការណ៍ថាមានការបាញ់រ៉ុកកែតច្រើនជាងនេះជន4នាក់ក្នុងបណ្ដាពួកអ្នកដាក់គ្រាប់បែកអត្តឃាតទាំងនេះបានស្លាប់នៅក្នុងការបាត់កិច្ចជាមួយកងកម្លាំងសន្តិសុខក្នុងមូលដ្ឋានមានប៉ូលីសយ៉ាងហោចណាស់ម្នាក់បានត្រូវរបួសទូរទស្សន៍ Tolo News នៃប្រទេសអាហ្វហ្គានីស្ថានបានរាយការណ៍ថាឧត្តមភេកចៈយោធាមួយគ្រឿងបានធ្វើការវាយប្រហារទៅលើកន្លែងលាក់ខ្លួនរបស់ពួកអ្នកវាយប្រហារដោយរ៉ុកកែតនៅជិតព្រះវិហារ Mosque Idga លោកប្រធានាធិបតីកានីដែលបានថ្លែងសន្ទរកថាលោកតតទៅទៀតបាននិយាយថាជនជាតិអាហ្វហ្គានីស្ថានមិនតក់ស្លុតនឹងការវាយប្រហារបែបនេះទេលោកក៏បានមានប្រសាសន៍ដែរថារដ្ឋាភិបាលបានប្រុងប្រៀបសម្រាប់ឧបតិហេតុមួយបែបនេះនៅក្នុងពិធីបុណ្យអ៊ីឌលោក Hashmultullah Stanikzai អ្នកនាំពាក្យប៉ូលីសក្រុងកាប៊ូលបាននិយាយថាពួកប៉ូលីសរឹបអូសយកបានឡានមួយគ្រឿងរបស់ពួកអ្នកវាយប្រហារក៏ប៉ុន្តែកិច្ចប្រតិបត្តិការបោះសម្អាតនៅមានធ្វើតទៅទៀតនៅក្នុងតំបន់នោះប្រទេសអេសាវ៉ាដ័របានកាត់ផ្តាច់ទំនាក់ទំនងការទូតជាផ្លូវការជាមួយនឹងកោះតៃវ៉ាន់និងបានងាកទៅភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងប្រទេសចិនដែលករណីនេះគឺជាការដាក់សម្ពាធបន្ថែមទៀតលើរដ្ឋាភិបាលតៃវ៉ាន់ឲ្យទទួលស្គាល់ថាកោះតៃវ៉ាន់គឺជាផ្នែកមួយនៃប្រទេសចិនកិច្ចព្រមព្រៀងទំនាក់ទំនងការទូតជាមួយនឹងប្រទេសចិននេះត្រូវបានធ្វើឡើងនៅពីការបរទេសអេសាវ៉ាដ័រលោក Carlos Castañeda បានចុះហត្ថលេខាជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងអ៊ីនៅក្នុងរដ្ឋធានីប៉េកាំងប្រទេសចិនលោកវ៉ាងអ៊ីបាននិយាយថារដ្ឋាភិបាលសំតោសប្រជាប្រដ្ឋអេសាវ៉ាដ័រនឹងត្រេកអរជាមួយនឹងផលប្រយោជន៍ដ៏ជាក់ច្បាស់ដែលទទួលបានពីទំនាក់ទំនងទ្វេភាគីនេះនៅក្នុងសន្ទរកថាថ្លែងក្នុងអំឡុងពេលបដូរទំនាក់ទំនងការទូតនេះប្រធាននាយកដ្ឋានអេសាវ៉ាដ័រលោកសាវ៉ាដ័រសានឆេសជីរ៉ាន់បាននិយាយថារដ្ឋាភិបាលរបស់លោកច្បាស់ក្នុងចិត្តថាការភ្ជាប់ទំនាក់ទំនងជាមួយនឹងចិនគឺជាជំហានមួយនៅក្នុងទិសដៅត្រឹមត្រូវ
ប្រទេសអេសាវ៉ាដ័រគឺជាប្រទេសទី3ហើយដែលលះបង់តៃវ៉ាន់ដើម្បីរត់រោគចិននៅក្នុងឆ្នាំនេះបន្ទាប់ពីសាធារណរដ្ឋដូមីនីកនិងប្រទេសប៊ឺគីណាហ្វាសូបានផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងតៃវ៉ាន់មកនាពេលបច្ចុប្បន្ននេះមានប្រទេសតូចៗនិងក្រីក្រតែ17ប្រទេសប៉ុណ្ណោះដែលទទួលស្គាល់កោះតៃវ៉ាន់ថាជាជាតិអធិបតេយ្យមួយនៅក្នុងសន្និសីទកាសែតមួយឆ្លើយតបទៅនឹងការវិវត្តនេះនៅព្រឹកថ្ងៃអង្គារនេះប្រធានាធិបតីតៃវ៉ាន់លោកស្រីឆៃអ៊ីងវិនបានសន្យាថាកោះតៃវ៉ាន់នឹងមិនចោះចាញ់នឹងសម្ពាធនេះទេដោយតៃវ៉ាន់បដិញ្ញាថានឹងរក្សានៅឯករាជ្យរបស់ខ្លួនឲ្យបានអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ជនជាតិកូរ៉េខាងត្បូងចាស់ៗប្រមាណ90នាក់បានជួបជុំជាមួយញាតិសន្តានកូរ៉េខាងជើងដែលបានបែកខ្ញែកគ្នាជាង6ទសវត្សរ៍មកហើយចាប់តាំងពីមានសង្គ្រាមដែលបានចែកអបទ្វីបកូរ៉េជា2ពួកញាតិសន្តានទាំងនេះបានអោបគ្នាដោយសម្រាប់ទឹកភ្នែកកាលពីថ្ងៃច័ន្ទនៅឯកន្លែងទេសចរភ្នំគុំកាំងនៅក្នុងប្រទេសកូរ៉េខាងជើងតែប៉ុន្មានម៉ោងក្រោយពីកង្វល់ឡានបសមួយខ្សែបានឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសកូរ៉េខាងជើងក្នុងរយៈពេល3ថ្ងៃពួកអ្នកចូលរួមក្នុងកម្មវិធីនេះនឹងមានការជួបទល់មុខគ្នា6លើកជាមួយញាតិសន្តានកូរ៉េខាងជើងរបស់ពួកគេនៅក្រោមការឃ្លាំមើលរបស់ពួកភ្នាក់ងារកូរ៉េខាងជើងការជួបជុំគ្នាមួយលើកទៀតដែលនឹងមានធ្វើនៅថ្ងៃសុក្រពីថ្ងៃសុក្រដល់ថ្ងៃទៅនឹងជនជាតិកូរ៉េខាងត្បូងជាង300នាក់ទៀតនេះបើតាមការប្រាប់ឲ្យដឹងដោយក្រសួងបង្រួបបង្រួមប្រទេសជាតិរបស់រដ្ឋាភិបាលក្រុងស៊ីអ៊ូលមនុស្សប្រមាណ20,000នាក់បានចូលរួមក្នុងការជួបជុំគ្នា20លើកហើយចាប់តាំងពីឆ្នាំ2000មកការជួបជុំគ្នាចុងក្រោយបង្អស់បានកើតមានឡើងកាលពីខែតុលាឆ្នាំ2015នៅថ្ងៃអង្គារនេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធៀមហាម៉េតបានអះអាងនៅក្នុងអំឡុងពេលលោកធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិនថាគម្រោងអភិវឌ្ឍ3របស់ចិនដែលមានទឹកប្រាក់សរុប22,000,000,000អាមេរិកនឹងត្រូវលុបចោលរហូតតតែប្រទេសម៉ាឡេស៊ីអាចរកវិធីសងបំណុលរបស់ខ្លួនបានគម្រោងទាំង3នោះរួមមានគម្រោងផ្លូវដែកភ្ជាប់តំបន់ឆ្នេរសមុទ្រខាងកើតប្រទេសម៉ាឡេស៊ីទៅភាគខាងត្បូងប្រទេសថៃនិងទីក្រុងគូឡាឡាំពួរនិងគម្រោងបំពង់ឧស្ម័ន2ទៀតលោកមហាធិរបានប្រាប់អ្នកកសែតម៉ាឡេស៊ីនៅពេលបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃរបស់លោកថាខ្ញុំបានពន្យល់មេដឹកនាំចិនថាហេតុអ្វីបានជាយើងមិនអាចបន្តគម្រោងផ្លូវដែកនោះបានមូលហេតុនោះគឺដោយសារតែម៉ាឡេស៊ីខ្ចីលុយច្រើនពេកដែលមិនអាចសងបានហើយមូលហេតុមួយទៀតគឺដោយសារយើងមិនត្រូវការគម្រោងទាំងនោះសម្រាប់ប្រទេសម៉ាឡេស៊ីនៅពេលបច្ចុប្បន្ននេះទេបញ្ហារបស់ម៉ាឡេស៊ីឥឡូវនេះគឺថាតើត្រូវដោះស្រាយអំណាចហិរញ្ញវត្ថុរបស់ខ្លួនយ៉ាងដូចម្តេចលោកមហាធិរកំពុងព្យាយាមកាត់បន្ថយបំណុលជាតិរបស់ម៉ាឡេស៊ីដែលឥឡូវនេះបានកើនដល់ប្រហែល250,000,000ដុល្លារអាមេរិកហើយបន្ទាប់ពីបានជួបជាមួយនឹងលោកលីខឺជាងកាលពីថ្ងៃច័ន្ទម្សិលមិញលោកមហាធិរបាននិយាយថាលោកជឿថាប្រទេសចិននឹងជួយប្រទេសម៉ាឡេស៊ីនៅក្នុងការដោះស្រាយបញ្ហាហិរញ្ញវត្ថុរបស់ប្រទេសនេះមេដឹកនាំម៉ាឡេស៊ីរូបនេះក៏បានព្រមមានប្រឆាំងផងដែរទៅនឹងការដាក់អាណានិគមបែបថ្មីដែលកំពុងតែកើតឡើងដោយសារតែប្រទេសក្រីក្រមិនអាចមានលទ្ធភាពប្រជែងជាមួយនឹងប្រទេសអ្នកមានតែកទៅនឹងពាណិជ្ជកម្មសេរីដោយបើកចំហសហរដ្ឋអាមេរិកបានបញ្ជូនទៅកាន់ប្រទេសអាល្លឺម៉ង់វិញនៅអ្នកធ្វើកិច្ចប្រតិបត្តិការជាមួយនឹងអ្នកធ្វើកិច្ចសហប្រតិបត្តិការជាមួយពួកណាហ្ស៊ីម្នាក់ដែលបានរស់នៅក្នុងប្រទេសអាមេរិកនៅក្រោយមានគំនាបសង្កត់ខាងផ្លូវច្បាប់ខាងការទូតនិងខាងយោបាយជាច្រើនឆ្នាំមកនោះឈ្មោះ Jacques Palips បានរស់នៅច្រើនទសវត្សរ៍នៅក្នុងសង្កាត់ Queens នៃ Brooklyn New York នៅក្រោយគាត់មកដល់សហរដ្ឋអាមេរិកកាលពីឆ្នាំ1949សិទ្ធិវិមានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអញ្ញាធិអន្តរប្រវេអាមេរិកបានធ្វើតាមប័ណ្ណបញ្ជាឆាប់បានកាលពីព្រឹកថ្ងៃគេនេះគេដឹងមិនច្បាស់លាស់ទេអំពីទម្រង់ការខាងផ្លូវច្បាប់ដែលឈ្មោះ Palich អាយុ95ឆ្នាំនិងប្រជុំនៅក្នុងប្រទេសអាល្លឺម៉ង់សិទ្ធិមានបាននិយាយថាការបញ្ជូនខ្លួនឈ្មោះ Palich ចេញពីប្រទេសអាមេរិកបញ្ជូនសារខ្លាំងមួយជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅ
អតីតអ្នកយកព័ត៌មានអាស៊ីសេរី២រូបត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយចប់ពន្ធនាគារជាង9ខែលោកហ៊ុនសែននឹងបង្កើតឧត្តមក្រុមប្រឹក្សាមួយដើម្បីឲ្យបកនយោបាយមិនបានអសនៈសភាចូលរួមជាមួយរដ្ឋាភិបាលតើសង្គ្រាមប្រឆាំងអំពើពុករលួយរបស់លោកប្រធានាធិបតីខេនយ៉ាតាជាកេរដំណែលយូរអង្វែងឬជាលក្ខណៈនយោបាយហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍ភាគទី1អំពីដំណើរការភាពភ័យខ្លាចនិងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខណៈកម្ពុជាជារដ្ឋឯកបកហើយនឹងសេចក្តីរាយការណ៍អំពីអ្នកគាំទ្រសកម្មជនដីធ្លីនៅខេត្តបន្ទាយមានជ័យឡើងមកតវ៉ានៅទីក្រុងរកអន្តរាគមន៍ពីរដ្ឋាភិបាលលោកអ្នកនាងកំពុងស្ដាប់នឹងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី២រូបរងការចាប់ប្រកាន់និងជាប់ឃុំអស់រយៈពេល9ខែក្នុងពន្ធនាគារនៅថ្ងៃអង្គារនេះតុលាការសម្រេចឲ្យអ្នកទាំងពីរបាននៅក្រៅឃុំបណ្ដោះអាសន្នអ្នកវិភាគនយោបាយលើកឡើងថាការដោះលែងនេះធ្វើឡើងដោយសាររដ្ឋាភិបាលព្យាយាមសម្រាលខ្លួនពីការដាក់សម្ពាធអន្តរជាតិដោយក្រោយការឈ្នះឆ្នោតដោយគ្មានការចូលរួមពីគណបកប្រឆាំងកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅចៅក្រមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះបានចេញដីកាដោះលែងអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី២រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធារិនហើយយៀងសុជាមេតាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពួកគេជាប់ឃុំអស់រយៈពេលជាង9ខែនេះបើតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់តុលាការរាជធានីភ្នំពេញលោកអ៊ីរិនអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញប្រាប់ VOA នៅថ្ងៃថ្ងៃអង្គារនេះថាចៅក្រមសាលាដំបងរាជធានីភ្នំពេញបានសម្រេចដោះលែងអ្នកទាំងពីរឲ្យនៅក្រៅឃុំបណ្ដោះអាសន្នទោះយ៉ាងណាលោកមិនបានបញ្ជាក់ថាអ្នកទាំងពីរត្រូវបានដោះលែងដោយសារមូលហេតុអ្វីនោះទេគេសម្រេចឲ្យដោះលែងនៅក្រៅឃុំហើយមូលហេតុហ្នឹងលោកចៅក្រមបានបញ្ជាក់នៅក្នុងឯកសារពួកគាត់នឹងត្រូវបានដោះលែងល្ងាចនេះឬក៏យ៉ាងម៉េចវិញល្ងាចនេះហើយបាទលោកអ៊ុនឈិននិងលោកយៀងសុធារិនហើយយៀងសុជាមេតាអតីតអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់កាលពីខែវិច្ឆិកាឆ្នាំ2017ពីបទប្រកល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌកម្ពុជាពួកគេត្រូវបានចោទថាបានបន្តលួចផ្ដាល់ព័ត៌មានដល់វិទ្យុអាស៊ីសេរីក្រោយពីវិទ្យុនេះបានប្រកាសបិទការិយាល័យរបស់ខ្លួនក្នុងរាជធានីភ្នំពេញកាលពីដើមខែកញ្ញាឆ្នាំមុនដោយវិទ្យុនេះបញ្ជាក់ថាការសម្រេចបិទការិយាល័យរបស់ខ្លួនទាំងបង្ខំនាពេលនោះគឺដោយសាររងគំនិតពីរដ្ឋាភិបាលកម្ពុជាលោករោហិតមហាចាននាយកផ្នែកកិច្ចការសាធារណៈនៃវិទ្យុអាស៊ីសេរីក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកបានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថាការដោះលែងអ្នកទាំងពីរឲ្យនៅក្រៅឃុំបណ្ដោះអាសន្នគឺជាការវិវត្តដ៏វិជ្ជមានមួយលោកបន្ថែមដោយសង្ឃឹមថាតុលាការកម្ពុជានឹងលើកលែងបទចោទប្រឆាំងរូបលោកអ៊ុនឈិននិងលោកយៀងសុធារិនហើយដោះលែងអ្នកទាំងពីរឲ្យមានសេរីភាពពេញលេញក្នុងសារអេឡិចត្រូនិកឬអ៊ីមែលមកកាន់ VOAលោកបានសរសេរជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាខេមរៈភាសាក្នុងន័យដើមយ៉ាងដូចនេះជាការពិតនេះគឺជាការវិវត្តវិជ្ជមានមួយពួកគេបានរងទុក្ខវេទនាហើយព្រមជាមួយគ្នានោះគ្រួសាររបស់ពួកគេក៏បានឆ្លងកាត់ការលំបាកផងដែរក៏ប៉ុន្តែយើងសង្ឃឹមថាជាមួយនឹងការដោះលែងពួកគេនេះតុលាការក៏គួរតែច្រានចោលបទចោទប្រកាន់ទាំងអស់ប្រឆាំងនឹងពួកគេផងដែរនាពេលថ្មីៗនេះការដោះលែងអ្នកជាប់ឃុំដែលត្រូវបានមជ្ឈដ្ឋានមួយចំនួនហៅថាជាចំណាប់ខ្មាំងនយោបាយកំពុងត្រូវបានធ្វើឡើងជាបន្តបន្ទាប់ក្រោយពេលដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានបញ្ចប់និងការប្រកាសលទ្ធផលឆ្នោតបង្ហាញថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈ្នះដាច់និងឈានទៅដឹកនាំប្រទេសដោយឯកបកលោកមាសនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយឯករាជ្យលើកឡើងថាការដោះលែងអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីការដោះលែងសកម្មជនដីធ្លីនិងអ្នកវិភាគនយោបាយជាបន្តបន្ទាប់នេះគឺដោយសាររដ្ឋាភិបាលព្យាយាមបន្ធូរបន្ថយនៅការដាក់សម្ពាធរបស់អន្តរជាតិក្រោយការបោះឆ្នោតដែលមិនមានការចូលរួមពីគណបកប្រឆាំងមានអីក្រៅពីរឿងការខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីចាប់ផ្ដើមឲ្យបានទទួលនៅការបន្ធូរបន្ថយនៅការព្រមានឬការវិធានការដាក់ទណ្ឌកម្មអីផ្សេងៗមកលើរដ្ឋាភិបាលហើយនឹងឈានទៅរកបន្តិចបន្តមិនដឹងម្ដងក្នុងការទទួលស្គាល់ពីអន្តរជាតិផងហើយនឹង
ឲ្យមានការសម្របសម្រួលនៅខាងក្នុងផងណាបាទក្រៅពីអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីទាំងពីររូបគេឃើញលោកកឹមសុខអ្នកវិភាគដែលធ្លាប់រិះគន់រដ្ឋាភិបាលមិនសំចៃមាត់ទើបត្រូវបានដោះលែងកាលពីថ្ងៃសុក្រខណៈស្ថិតក្នុងភាពមិនច្បាស់លាស់ពីការដែលអាចរងនៅបទចោទថ្មីមួយក្រោយជាប់ឃុំគ្រប់កំណត់ចំណែកអ្នកស្រីទេប៊ុននីដែលគេស្គាល់ថាជាសកម្មជនបង្កក់ដ៏សកម្មនិងលេចធ្លោត្រូវបានដោះលែងភ្លាមៗនៅយប់ថ្ងៃច័ន្ទម្សិលមិញក្រោយមានការលើកលែងទោសពីព្រះមហាក្សត្រប្រដ្ឋាភិបាលកម្ពុជាកំពុងរងការរិះគន់ពីស្ថាប័ននិងសហគមន៍អន្តរជាតិមួយចំនួនក្រោយការបង្ក្រាបលោកមន្ត្រីបកប្រឆាំងសង្គមស៊ីវិលអ្នកសារព័ត៌មានឯករាជ្យកាលពីមុនការបោះឆ្នោតនិងរហូតដល់ក្រោយការបោះឆ្នោតមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនិងហាមមិនឲ្យចូលអាមេរិកខណៈដែលសហភាពអឺរ៉ុបកំពុងប្រមានជាបន្តបន្ទាប់ថានឹងជួយផ្តល់ការអនុគ្រោះពន្ធនាំចេញដល់កម្ពុជាដែលបានផ្តល់ឲ្យកម្ពុជានៅផលចំណេញរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំរីការពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញវិជ្ជការ VOA តបពីទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីរបស់បកកណ្ដាលអំណាចលោកហ៊ុនសែនដែលត្រូវបានចាត់តាំងឲ្យដឹកនាំរដ្ឋាភិបាលរយៈពេល5ឆ្នាំទៀតនោះបានជួបពិភាក្សាជាមួយគណៈបកនយោបាយចំនួន16នៅព្រឹកថ្ងៃអង្គារនេះក្រោយកិច្ចប្រជុំដ៏កម្រនេះលោកហ៊ុនសែនគ្រងនឹងបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្តល់យោបល់ដោយអនុញ្ញាតឲ្យគណៈបកដែលមិនទទួលបានទទួលអាសនៈក្នុងរដ្ឋសភាចូលរួមផ្តល់យោបល់ដល់រដ្ឋាភិបាលថ្មីរបស់លោកកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះប្រកាសផ្តើមគំនិតបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្តល់យោបល់ដោយអនុញ្ញាតឲ្យគណៈបកនយោបាយចំនួន16ចូលរួមប្រជុំជាមួយលោករៀងរាល់6ខែម្ដងដើម្បីផ្តល់យោបល់ពីភាពអសកម្មរបស់មន្ត្រីឬនាយករដ្ឋមន្ត្រីនេះបើតាមសារបង្ហោះលើទំព័រ Facebook របស់លោកហ៊ុនសែនការប្រកាសផ្តើមគំនិតនេះធ្វើឡើងក្នុងពិធីជួបពិភាក្សាការងារជាមួយតំណាងគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018ទៅតាមការអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីក្នុងវិមានសន្តិភាពរាជធានីភ្នំពេញក្នុងចំណោមគណៈបកនយោបាយចំនួន20ដែលបានចូលរួមបោះឆ្នោតមានគណៈបកនយោបាយចំនួន16បានចូលរួមក្នុងកិច្ចប្រជុំជាមួយលោកនាយករដ្ឋមន្ត្រីចំណែកគណៈបកនយោបាយចំនួនប្រកាសមិនចូលរួមគណៈបកនយោបាយទាំង4ដែលមិនបានចូលរួមមានគណៈបកមេតភូមិយើងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកខ្មែរជប់ក្របើតាមសារដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីថ្លែងក្នុងកិច្ចពិភាក្សានោះថាមូលហេតុនៃការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្តល់យោបល់គឺជាយន្តការចូលរួមឆ្លើយតបនឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរបន្ថែមថាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្តល់យោបល់ព្រមទាំងសមាជិករបស់ឧត្តមក្រុមប្រឹក្សានេះនឹងត្រូវបង្កើតនិងតែងតាំងដោយព្រះរាជក្រឹត្យឧត្តមក្រុមប្រឹក្សានេះមានភារកិច្ចប្រួយផ្ដើមគំនិតឬផ្តល់មតិលើការរៀបចំគោលនយោបាយរបស់រាជរដ្ឋាភិបាលចូលរួមផ្តល់យោបល់ដល់សេចក្តីព្រាងច្បាប់របស់រាជរដ្ឋាភិបាលមុនគណៈរដ្ឋមន្ត្រីអនុម័តនិងធ្វើញត្តិជូនព្រឹទ្ធសភាតតាំងនឹងច្បាប់ដែលបានអនុម័តដោយរដ្ឋសភានឹងចូលរួមផ្តល់យោបល់ដល់នាយករដ្ឋមន្ត្រីចំពោះភាពអសកម្មឬបាត់រំលោភណាមួយរបស់មន្ត្រីឬនាយករដ្ឋមន្ត្រីទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីបញ្ជាក់ពីសមាជិកនិងយន្តការនៃការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្តល់យោបល់ចំនួន5ចំណុចក្នុងន័យដើមថាសមាជិកដោយស្ម័គ្រចិត្តមកពីគណៈបកដែលបានចូលរួមបោះឆ្នោតអាណត្តិទី6ជាមួយនឹងការឯកភាពពីនាយករដ្ឋមន្ត្រីគណៈបកនីមួយនីមួយមានតំណាងពីររូបដែលជាប្រតិភូនិងតែងតាំងដោយប្រជាក្រឹតស្នើដោយនាយករដ្ឋមន្ត្រីប្រធានឧត្តមក្រុមប្រឹក្សាគឺអនុវត្តបានគោលការណ៍បន្តវេនមួយខែម្ដងតាមលេខរៀងបញ្ជីរបស់ឆ្នោតត្រូវមានលេខាធិការដ្ឋានមួយទទួលខុសត្រូវដោយមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីនិងមន្ត្រីម្នាក់ទៀតមកពីគណៈបកនីមួយនីមួយលេខាធិការដ្ឋាននិងកន្លែងប្រជុំស្ថិតនៅក្នុងវិមានសន្តិភាពនេះជាលើកទី1ហើយដែលគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាគណៈបកដឹកនាំប្រទេសអស់រយៈពេលជាង40ឆ្នាំមកហើយនោះប្រកាសឲ្យគណៈបកនយោបាយដែលមិនទទួលបានសម្លេងគាំទ្រក្នុងរដ្ឋសភាចូលរួមគំនិតក្នុងការដឹកនាំរដ្ឋាភិបាលលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាសមាជិកឧត្តមក្រុមប្រឹក្សាដែលមកពីតំណាងគណៈបកនយោបាយទាំងនោះនឹងត្រូវធ្វើជាទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីលោកបន្ថែមថាឧត្តមក្រុមប្រឹក្សានោះនឹងត្រូវបង្កើតក្រៅរដ្ឋាភិបាលថ្មីបង្កើតនាដើមខែកញ្ញានេះស្ថាប័ននេះកើតឡើងតែព្រឹកក្រោយ
ដូច្នេះការងារនេះគឺទទួលបានប្រាក់បំណាច់តែប៉ុណ្ណឹងមិនមែនប្រាក់បៀវត្សរ៍ទេប្រាក់បំណាច់តែជាការប្រើប្រាស់ដូចជាថ្លៃសាំងថ្លៃហូបចុកថ្លៃអីហ្នឹងដើម្បីបាច់ចូលធ្វើការក្នុងមួយខែគេត្រូវឯប្រជុំគ្នាម្ដងហើយក្នុង6ខែអេនយុរដ្ឋមន្ត្រីម្ដងឬបើក្នុងច្រឡោះ6ខែពីការចាំបាច់យុរដ្ឋមន្ត្រីអាចក៏ហៅមកប្រជុំជជែកគ្នាស្គាល់ក៏វិញគ្នាគ្នានេះគឺពេលណាក៏បានដែរក្នុងច្រឡោះ6ខែនឹងឯងដូច្នេះនឹងជាកត្តាបកិច្ចជាការងារមួយតែត្រូវតែទទួលបានប្រាក់បំណាច់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបកាលពីថ្ងៃទី15ខែសីហាប្រកាសលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈ្នះដាច់និងទទួលបានអាសនៈក្នុងរដ្ឋសភាទាំង125ដោយឈានទៅដឹកនាំប្រទេសនិងរដ្ឋសភាដោយឯកបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាពេលថ្មីៗនេះបានប្រកាសថារដ្ឋសភាអាណត្តិទី6នឹងបើកកិច្ចប្រជុំលើកដំបូងរបស់ខ្លួននៅថ្ងៃទី5ខែកញ្ញាឆ្នាំ2018ចំណែករដ្ឋាភិបាលអាណត្តិថ្មីនឹងត្រូវបង្កើតឡើងមួយថ្ងៃបន្ទាប់ពីនោះលោកក៏បានអះអាងថារដ្ឋាភិបាលថ្មីនឹងក្បាលម៉ាស៊ីនរដ្ឋសភាព្រមទាំងកម្មវិធីនយោបាយរបស់រដ្ឋាភិបាលអាណត្តិថ្មីបានធ្វើរួចរាល់អស់ហើយលោកមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយឯករាជ្យប្រាប់ VOA នៅលងាថ្ងៃអង្គារនេះថាការចែករំលែកការងាររដ្ឋាភិបាលជាមួយគណៈបកនយោបាយផ្សេងៗគឺបង្ហាញពីភាពវិជ្ជមានក្នុងការដឹកនាំតាមបែបប្រជាធិបតេយ្យប្រសិនបើរដ្ឋាភិបាលធ្វើឡើងដោយឆន្ទៈពិតប្រាកដប៉ុន្តែលោកថារដ្ឋាភិបាលកម្ពុជាកំពុងចែករំលែកការងារដល់គណៈបកដទៃដើម្បីបញ្ជិះរូបភាពនៃការដឹកនាំប្រទេសដោយឯកបកក្រោយជ័យជំនះលើការបោះឆ្នោតដែលមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិប៉ុណ្ណោះបើសិនជាការធ្វើនេះគ្រាន់តែជាការធ្វើដើម្បីបង្ក្រប់កិច្ចឬគ្រាន់តែធ្វើដើម្បីបំលែងភ្នែកពីសាធារណជនទេដោយឲ្យមើលឃើញថាគណៈបកនយោបាយបានចូលរួមក៏ប៉ុន្តែដល់ពេលបំពេញការងារនោះនៅតែបំពេញការងារមិនបានតដែលគ្រាន់តែយកទៅដាក់ក្នុងត្រង់មួយដើម្បីកំណត់ដែនកំណត់កុំឲ្យស្រែកកុំឲ្យនិយាយអីច្រើននោះទេអានឹងវានឹងមិនបានផលអីទេក្រោយការបោះឆ្នោតដែលមិនមានវត្តមានគណៈបកសង្គ្រោះជាតិនិងស្ថាប័នខ្លំមើលការបោះឆ្នោតឯករាជ្យក្នុងប្រទេសផងនោះសហគមន៍អន្តរជាតិមួយចំនួនដែលប្រកាន់យករបបលទ្ធិប្រជាធិបតេយ្យបានចេញសេចក្តីថ្លែងការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់សហរដ្ឋអាមេរិកអូស្ត្រាលីកាណាដានិងសហភាពអឺរ៉ុបជាដើមបានចោទសួរអំពីការបោះឆ្នោតដែលបានកើតមានជាមួយនឹងការរំលាយគណៈបកសង្គ្រោះជាតិនឹងការបង្ក្រាបអង្គការសង្គមស៊ីវិលព្រមទាំងការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនានានៅមុនការបោះឆ្នោតក្រុមមន្ត្រីរដ្ឋាភិបាលកម្ពុជានិងកោជោបបានច្រានចោលការរិះគន់របស់អន្តរជាតិថាការរិះគន់ទាំងនោះមិនបានឆ្លុះបញ្ចាំងពីការពិតនិងថារដ្ឋាភិបាលកម្ពុជានិងកោជោបបានអនុវត្តទៅតាមច្បាប់ស្របតាមលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុណ្ណោះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជការVOA នៅប្រទេសកញ្ញាកាលពីសប្តាហ៍មុនមន្ត្រីជាន់ខ្ពស់ពីរនាក់ដែលពីមុនគេគិតថាមិនអាចប៉ះបានត្រូវបានចាប់ប្រកាន់ពីបទប្រព្រឹត្តអំពើពុករលួយនៅក្នុងគម្រោងផ្លូវដែកសាងសង់ដីចិនមួយដែលមានទឹកប្រាក់ចំនួន 3,000 លានដុល្លារការកាត់ទោសមន្ត្រីជាន់ខ្ពស់ទាំងនោះគឺជាផ្នែកមួយនៃកិច្ចខំប្រឹងប្រែងរបស់លោកប្រធានាធិបតីអ៊ូហូរូកញ្ញាតាដើម្បីបង្ហាញថាគ្មានមន្ត្រីរដ្ឋាភិបាលណាអាចរួចខ្លួនពីសង្គ្រាមកំចាត់អំពើពុករលួយរបស់ប្រទេសកញ្ញានោះទេប៉ុន្តែក្រុមអ្នកវិភាគចោទសួរថាតើការចាប់ប្រកាន់ទាំងនេះនឹងនាំឲ្យមានការផ្ដន់ទាទោសនិងជាកេរដំណែលយូរអង្វែងសម្រាប់លោកប្រធានាធិបតីកញ្ញាតាឬក៏គ្រាន់តែជាលក្ខណៈនយោបាយនោះលោករ៉ាអែលអំបួរនៃ VOA រាយការណ៍ពីទីក្រុងណៃរ៉ូប៊ីហើយលោកចាប់ចត្រាជួនសេចក្តីប្រែសម្រួលដូចតទៅលោកអែនថាណាសមៀនណានាយកគ្រប់គ្រងក្រុមហ៊ុនផ្លូវដែកកេនយ៉ាឬ Kenya Railways និងលោកមូហាម៉ាត់ស្វ៉ាស៊ូរីប្រធានគណៈកម្មការដីធ្លីត្រូវបានគេចោទប្រកាន់ពីបទបណ្តោយឲ្យមានការទូទាត់សំណងដោយក្លែងបន្លំប្រាក់ចំនួន2លានដុល្លារមន្ត្រីនិងពាណិជ្ជករកេនយ៉ាជាច្រើនអ្នកផ្សេងទៀតក៏កំពុងប្រឈមនឹងការចោទប្រកាន់ពាក់ព័ន្ធនឹងការទិញលក់ខុសច្បាប់លើដីសាជីវកម្មរបស់រដ្ឋផងដែរគណៈដែលពួកគេបដិសេធការចោទប្រកាន់នេះការចាប់ខ្លួនពួកគេត្រូវបានសាទរនៅក្នុងប្រទេសកេនយ៉ាថាជាការបង្ក្រាបដ៏កម្រមួយលើអំពើពុករលួយថ្នាក់កំពូលក៏ប៉ុន្តែអ្នកវិភាគនយោបាយអ្នកស្រី Linda Olu និយាយថាការកាត់ទោសទាំងនេះមិនសូវផ្តោតលើការបង្កើតការផ្លាស់ប្តូរជាប្រព័ន្ធទេហើយគ្រាន់តែធ្វើឡើងសម្រាប់ការពារកិត្តិយសលោកប្រធានាធិបតី Uhuru Kenyatta ប៉ុណ្ណោះអ្នកស្រី Linda Olu ថ្លែងថា Uhuru is more concerned of his legacy.How will history judge him after his presidency? So that is why he's trying to play the good man syndrome right now. លោកប្រធានាធិបតី Uhuru មានការព្រួយបារម្ភអំពីកេរដំណែលរបស់លោកច្រើនជាងថាតើប្រវត្តិសាស្ត្រនឹងវាតម្លៃលោកយ៉ាងដូចម្តេច
បន្ទាប់ពីលោកបានចប់អាណត្តិប្រធានាធិបតីរបស់លោកនោះហើយជាមូលហេតុដែលលោកព្យាយាមដើរតួជាមនុស្សល្អនៅពេលឥឡូវនេះដោយធ្វើរឿងដែលសាធារណជនទូទៅនឹងពេញចិត្តអ្វីដែលលោកកំពុងធ្វើគឺភាកច្រើនសម្រាប់រក្សាកេរ្តិ៍ឈ្មោះរបស់លោកបន្ទាប់ពីលោកចប់អាណត្តិរបស់លោកនៅខែមិថុនាលោកប្រធានាធិបតីខេនយ៉ាតាបានប្រកាសថាមន្ត្រីសាធារណៈទាំងអស់នឹងទទួលបានការធ្វើសវនកម្មលើបែបផែនជីវភាពរស់នៅជាកំហិតដើម្បីស្វែងរកប្រភពចំណូលនិងទ្រព្យសម្បត្តិរបស់ពួកគេប៉ុន្តែវាមិនមែនជាលក្ខខណ្ឌនយោបាយទាំងអស់នោះទេលោកប្រធានាធិបតីខេនយ៉ាតានិងលោកប្រធានាធិបតីស្វីសអាលៀនបឺសេតបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយក្នុងគោលបំណងជួយឲ្យប្រទេសកេនយ៉ាទាញយកទ្រព្យសម្បត្តិពុករលួយដែលមន្ត្រីកេនយ៉ានានាបានរក្សាទុកនៅក្នុងធនាគារស្វីសការិយាល័យរដ្ឋអាជ្ញារបស់កេនយ៉ាក៏បានចាប់ខ្លួនមន្ត្រីជាន់ខ្ពស់នៅឯអង្គការសេវាយុវជនជាតិឬ National Youth Service អង្គភាពផ្គត់ផ្គង់អគ្គិសនីនិងក្រុមហ៊ុនជាច្រើនដែលត្រូវបានចោទប្រកាន់ពីបទទាញយកផលប្រយោជន៍ពីការដេញថ្លៃខុសច្បាប់និងការកេងបន្លំមូលនិធិកាលពីថ្ងៃទី12ខែសីហាលោកប្រធានាធិបតីខេនយ៉ាតាបានប្រកាសពីការបដិញ្ញាចិត្តរបស់លោកក្នុងការយកជ័យជំនះលើសង្គ្រាមប្រឆាំងនៅអំពើពុករលួយបើទោះបីជាលោកត្រូវកាត់ទោសអ្នកដែលជិតស្និទ្ធនឹងលោកក៏ដោយលោកប្រធានាធិបតីខេនយ៉ាតាមានប្រសាសន៍ថា Over the last few weeks I've lost very many friends Bishop because I've been receiving so many calls that you know how can you just sit there and watch all this destruction going on You must stop it. ក្នុងប៉ុន្មានសប្តាហ៍ចុងក្រោយនេះខ្ញុំបានបាត់បង់មិត្តភ័ក្តិជាច្រើនមនុស្សជាច្រើនបានហៅទូរស័ព្ទមកខ្ញុំដោយសួរថាតើខ្ញុំអាចឈរមើលបានយ៉ាងដូចម្តេចនៅពេលដែលការបំផ្លិចបំផ្លាញទាំងអស់នេះកំពុងកើតឡើងខ្ញុំឆ្លើយថាពេលវេលាប្រយុទ្ធប្រឆាំងនឹងនីតិរដ្ឋភាពបានមកដល់ហើយកាលពីឆ្នាំមុនមេដឹកនាំគណៈបកប្រឆាំងរីឡាអូឌីងហ្កាបានចោទប្រកាន់លោកប្រធានាធិបតីខេនយ៉ាតាថាបានបង្វែរការកសាងផ្លូវរថភ្លើងដើម្បីផ្តល់ផលប្រយោជន៍ដល់ក្រុមគ្រួសាររបស់លោកតែលោកអូឌីងហ្កាបានបញ្ចប់ការរិះគន់របស់លោកកាលពីខែមេសាបន្ទាប់ពីបានព្រមព្រៀងជាមួយលោកប្រធានាធិបតីខេនយ៉ាតាដើម្បីធ្វើការជាមួយគ្នាកាលពីខែមិថុនាតំណាងរាស្ត្រកេនយ៉ាម្នាក់បានភ្ជាប់ប្អូនប្រុសរបស់លោកប្រធានាធិបតីខេនយ៉ាតាឈ្មោះមូហូហូទៅនឹងការនាំចូលស្ករសខុសច្បាប់ជាការឆ្លើយតបលោកប្រធានាធិបតីខេនយ៉ាតាបាននិយាយថាប្រសិនបើមានភស្តុតាងប្អូនប្រុសរបស់លោកគួរតែត្រូវបានស៊ើបអង្កេតនិងយកមកកាត់ទោសប៉ុន្តែការតាមចាប់ក្រុមគ្រួសាររបស់ប្រធានាធិបតីកំពុងកាន់អំណាចគឺមិនទំនងនឹងកើតឡើងនៅប្រទេស David Kimanzi ដែលជាអ្នកដឹកនាំចលនាជាតិទាមទារកិច្ចព្រមព្រៀងដីធ្លីឬ National Land Accord Movement សង្ស័យថាមន្ត្រីកម្ពុជានឹងស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវបានដាក់ទោសលោក Kimanzi ថ្លែងថា There has not been a single conviction you know of a person who has looted the public or from the public coffers មិនដែលមានការផ្តន្ទាទោសណាមួយចំពោះជនណាម្នាក់ដែលបានលួចថវិកាសាធារណៈនោះទេលោកគីម៉ានស៊ីថាទោះបីជាមានការចាប់ខ្លួនមន្ត្រីជាន់ខ្ពស់នៅសប្តាហ៍មុនក៏ដោយក៏នៅតែមានមន្ត្រីដែលមិនអាចប៉ះពាល់បានដែរលោកគីម៉ានស៊ីបន្តថាប្រសិនបើអ្នកប៉ះពាល់ពួកគេអ្នកគឺប៉ះពាល់ស្នូលនៃរដ្ឋាភិបាលតែម្ដងពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលេខទី2យើងខ្ញុំមានសេចក្តីរាយការណ៍ភាគទី1អំពីតម្រូវការភាពភ័យខ្លាចនិងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខណៈកម្ពុជាជារដ្ឋឯកបកហើយនឹងសេចក្តីរាយការណ៍អំពីអ្នកគ្រប់គ្រងសកម្មជនដីធ្លីនៅខេត្តបន្ទាយមានជ័យឡើងមកតវ៉ានៅទីក្រុងរកអន្តរាគមន៍ពីរដ្ឋាភិបាលតទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភីដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកត្រឹមព្រួយបារម្ភថាលោកមូលឡឺអាចប្រើប្រាស់សេចក្តីសម្ភារដើម្បីចាប់ប្រកាន់លោកវិបត្តិនិយាយកុហកអត្រាគាំទ្រលោកត្រាំទៀបធ្វើឲ្យគណៈបក្សសាធារណរដ្ឋព្រួយបារម្ភសម្រាប់ការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីអញ្ញាធិអ៊ីរ៉ង់បានចាប់ខ្លួនមនុស្សថែមទៀតនៅក្នុងការបង្ក្រាបលើពួកជនកេងចំណេញពីវិបត្តិសេដ្ឋកិច្ចរុស្ស៊ីថាពួកសកម្មប្រយុទ្ធធ្វើការវាយប្រហារជាបន្តបន្ទាប់នៅក្នុងខេត្តឆេឆ្នាលំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភីដានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញអរគុណប្រធានាធិបតីដូណាល់ត្រាំនិយាយថាលោកព្រួយបារម្ភថា
សេចក្តីថ្លែងការណ៍ណាមួយដែលលោកផ្ដល់ឲ្យលោក Robert Mueller ស្ម័គ្រក្តីពិសេសអាចត្រូវប្រើប្រាស់ដើម្បីចាប់ប្រកាន់លោកពីបទលោក Mueller កំពុងធ្វើការស៊ើបអង្កេតអំពីការខុបខិតរវាងពួកអ្នកធ្វើការឃោសនាបោះឆ្នោតឲ្យលោកត្រឹមកាលពីឆ្នាំ2016និងរុស្ស៊ីព្រមទាំងអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកផងដែរលោក Mueller ក៏ពិនិត្យមើលដែរថាតើលោកត្រឹមរៀបរៀងយុទ្ធធរទេនៅពេលដែលលោកខិតខំជាយាមធ្វើឲ្យការស៊ើបអង្កេតនេះទទួលបរាជ័យនៅក្នុងសេចក្តីសម្ភាសន៍មួយជាមួយទីភ្នាក់ងារព័ត៌មាន Reuters កាលពីថ្ងៃច័ន្ទលោកត្រឹមបាននិយាយថាលោក Mueller អាចប្រៀបធៀបអ្វីដែលលោកបាននិយាយប្រាប់លោក Mueller ជាមួយសេចក្តីថ្លែងការណ៍របស់មនុស្សឯទៀតឯទៀតដែលលោក Mueller បាននិយាយជាមួយរួចស្រេចហើយដោយមានរូបមញ្ចូលទាំងលោក James Comey អតីតនាយក FBI ដែលបានត្រូវដកចេញពីតំណែងហើយនោះផងដែរស្របពេលដែលការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីអាមេរិកជិតចូលមកដល់គណៈបក្សសាធារណរដ្ឋកំពុងផ្ដោតលើអត្រាគាំទ្ររបស់សាធារណជនលើលោកប្រធានាធិបតី Donald Trump ដែលលើនេះលោក Trump ទទួលបានការគាំទ្រជាមធ្យមតែប្រហែល 42% តែប៉ុណ្ណោះនៅក្នុងការស្ទង់មតិថ្មីចំនួន2កន្លងមកការគាំទ្រលោក Trump នៅតែស្ថិតក្នុងកម្រិតជាង 40% តិចតួចតែប៉ុណ្ណោះការស្ទង់មតិប្រចាំសប្តាហ៍របស់ក្រុមហ៊ុន Gallup បានបង្ហាញថាលោក Trump មានអត្រាគាំទ្រ 42% ចំណែកឯអត្រាមិនគាំទ្រលោកវិញមានចំនួន 52% រីឯការស្ទង់មតិថ្មីមួយរបស់សាកលវិទ្យាល័យ Monmouth បានបង្ហាញថាលោក Trump មានអត្រាគាំទ្រ 43% និងអត្រាមិនគាំទ្រ 50% ប៉ុន្តែការស្ទង់មតិចំនួន3ផ្សេងទៀតកាលពីពេលថ្មីៗនេះបានបង្ហាញថាអត្រាគាំទ្រលោក Trump ធ្លាក់ក្រោម 40%ដែលនេះជាកត្តាអាសន្នមួយស្របពេលដែលគណៈបក្សសាធារណរដ្ឋកំពុងសម្លឹងឆ្ពោះទៅកាន់ការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីនៅខែវិច្ឆិកាខាងមុខនេះកន្លងមកគេឃើញថាគណៈបក្សរបស់ប្រធានាធិបតីបាត់បង់អាសនៈច្រើននៅក្នុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីនៅពេលណាដែលអត្រាគាំទ្រប្រធានាធិបតីស្ថិតក្រោម 50% ទាំងអតីតប្រធានាធិបតី Bill Clinton និងទាំងអតីតប្រធានាធិបតី Barack Obama សុទ្ធតែបានបាត់បង់អាសនៈជាង50នៅក្នុងរដ្ឋសភានៅក្នុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីនៅក្នុងអាណត្តិទី1របស់ពួកគេហើយនៅពេលនោះអត្រាគាំទ្រលោកទាំងពីរគឺមានលក្ខណៈប្រសើរជាងអត្រាគាំទ្រលោក Trump នៅពេលឥឡូវនេះបន្តិចបន្តួចផងដែរអញ្ញាធិរងនិយាយថាខ្លួនបានចាប់ខ្លួនជនជាប់សង្ស័យថានៅក្នុងការបង្ក្រាបមួយប្រឆាំងនឹងពួកជនឆ្លៀតចំណេញពីវិបត្តិសេដ្ឋកិច្ចបណ្ដាលមកពីការដាក់ទណ្ឌកម្មជាថ្មីដោយសហរដ្ឋអាមេរិកប្រឆាំងនឹងប្រតិអ៊ីរ៉ង់កាលពីពេលថ្មីៗនេះទីភ្នាក់ងារព័ត៌មានអ៊ីស្នារបស់រដ្ឋនៃប្រតិអ៊ីរ៉ង់បានផ្សាយថាកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យនៃអង្គការតុលាការអ៊ីរ៉ង់បាននិយាយប្រាប់ពួកអ្នកកសាត់ថាអញ្ញាធិរងបានចាប់ខ្លួនមនុស្ស100នាក់ក្នុងករណីប្រព្រឹត្តអំពើទុច្ចរិតតក្កិនជាមួយរូបិយប័ណ្ណមាសរថយន្តដឹកជញ្ជូនចូលក្នុងប្រទេសនិងទូរស័ព្ទចល័តដឹកជញ្ជូនចូលក្នុងប្រទេសផងដែរទីភ្នាក់ងារព័ត៌មានអ៊ីស្លាមបានដកស្រង់ពាក្យសម្ដីលោកហ្គូឡាំហ៊ូសេនម៉ូសេនីអ៊ីជេដែលបាននិយាយថាពួករដ្ឋអាជ្ញាបានចាប់ប្រកាន់ជន32នាក់ក្នុងបណ្ដាពួកជនត្រូវចាប់ខ្លួនហើយលោកសង្ឃឹមថាតុលាការបដិវត្តរបស់រដ្ឋាភិបាលក្រុងទីអ៊ីរ៉ង់នឹងចាប់ផ្ដើមធ្វើសវនាការករណីទាំងនេះនៅសប្ដាហ៍ក្រោយមន្ត្រីរដ្ឋាភិបាលនៅក្នុងខេត្តជិចឆ្នានៅភាគខាងត្បូងប្រទេសរុស្ស៊ីបាននិយាយថាពួកសកម្មប្រយុទ្ធនៅក្នុងតំបន់នោះបានបើកការវាយប្រហារជាបន្តបន្ទាប់លើមូលដ្ឋានប៉ូលីសមួយចំនួនកាលពីថ្ងៃច័ន្ទម្សិលមិញដោយធ្វើឲ្យពួកសកម្មប្រយុទ្ធ5នាក់ស្លាប់និងមន្ត្រីប៉ូលីសជាច្រើនអ្នករងរបួសប៉ូលីសបាននិយាយថាអ្នកវាយប្រហារប្រដាប់ដោយកាំបិត2នាក់បានបំបែកចូលក្នុងស្ថានីយ៍ប៉ូលីសមួយកន្លែងនៅក្នុងក្រុងសាលីភាគខាងត្បូងប្រទេសនិងចាក់មន្ត្រីប៉ូលីស2នាក់ហើយបន្ទាប់មកមន្ត្រីប៉ូលីសបានបាញ់សម្លាប់អ្នកវាយប្រហារទាំង2នាក់នោះនៅក្នុងខេត្តការមួយផ្សេងទៀតប៉ូលីសបានបញ្ជាក់ថាអ្នកវាយប្រហារ2នាក់ទៀតនៅក្នុងក្រុងសាលីនេះដែរបានព្យាយាមបំផ្ទុះរថយន្តដឹកទំនិញមួយគ្រឿងនៅក្នុងការវាយប្រហារអត្តឃាតមួយប៉ុន្តែរថយន្តនោះមិនបានផ្ទុះនោះទេ
ចំណែកឯនៅក្នុងការវាយប្រហារមួយផ្សេងទៀតនៅក្នុងទីក្រុង Grozny មន្ត្រីប៉ូលីសបានបញ្ជាក់ថាអ្នកវាយប្រហារម្នាក់បានបើករថយន្តមួយគ្រឿងបុកប៉ូលីសចរាចរណ៍2នាក់ឲ្យរងរបួសហើយបន្ទាប់មកប៉ូលីសបានបាញ់សម្លាប់អ្នកបើករថយន្តនោះអ្នកដឹកនាំខេត្តឆេឆ្នាលោក Ramzan Kadyrov ដែលកំពុងធ្វើទស្សនកិច្ចទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃច័ន្ទម្សិលមិញបាននិយាយថាការវាយប្រហារនេះមានគោលបំណងបង្ហាញពីថ្ងៃបុណ្យឈប់សម្រាក Eid al Adha របស់អ្នកកាន់សាសនាអ៊ីស្លាមតាំងពីសហភាពសូវៀតបានដួលរលំនៅក្នុងឆ្នាំ1991មករដ្ឋាភិបាលរុស្ស៊ីបានធ្វើសង្គ្រាមពីរលើកជាមួយនឹងពួកផ្ដាច់ខ្លួននៅក្នុងខេត្តឆេឆ្នាដែលជាតំបន់មួយសម្បូរទៅដោយអ្នកកាន់សាសនាអ៊ីស្លាមប៉ុន្តែឥឡូវនេះការវាយប្រហារភេរវកម្មមិនសូវជាកើតឡើងប៉ុន្មានទេនៅក្នុងតំបន់នេះឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សដែលជិតចេញពីដំណែងបាននិយាយថាអំណាចរបស់សមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចបណ្ដាលឲ្យអង្គការសហប្រជាជាតិរលំបានលោក Zaid Ra'ad Al Hussein បាននិយាយទៅកាន់ពួកអ្នកកសាននៅក្នុងទីក្រុងឈីណៃប្រទេសស្វីសកាលពីថ្ងៃច័ន្ទម្សិលមិញនៅពេលដែលលោកប្រងប្រៀបខ្លួនចុះចេញពីតំណែងនៅចុងខែនេះលោកបាននិយាយថាសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានអំណាចបោះឆ្នោតវីតូគឺប្រទេសអង់គ្លេសចិនបារាំងរុស្ស៊ីនិងសហរដ្ឋអាមេរិកមានអំណាចខ្លាំងពេកហើយបង្កើតឲ្យមានការកៀងដំណើរនៅពេលដែលប្រទេសទាំងនេះធ្វើកិច្ចសហប្រតិបត្តិការកិច្ចការទាំងអស់អាចមានដំណើរទៅមុខបាននៅពេលដែលពួកគេមិនធ្វើសហប្រតិបត្តិការវិញកិច្ចការគ្រប់បែបយ៉ាងក៏កៀងដំណើរហើយមានឱកាសកៀងដំណើរទៅលើអង្គការសហប្រជាជាតិទាំងមូលផងដែរគណៈបកប្រជាជនកម្ពុជាបានឈ្នះអាសនៈរដ្ឋសភាទាំង125នៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាគណៈអវតមានគណៈបកប្រឆាំងដ៏ធំគឺគណៈបកសង្គ្រោះជាតិរចនាសម្ព័ន្ធទាំងថ្នាក់ភូមិឃុំស្រុកខេត្តនិងស្ថាប័នជាតិរួមមានរដ្ឋសភានិងប្រសិទ្ធភាពត្រូវបានគ្រប់គ្រងទាំងស្រុងដោយគណៈបកកាន់អំណាចនៅក្នុងខេត្តតាកែវប្រជាពលរដ្ឋមានការព្រួយបារម្ភអំពីតនកម្មរបស់សហគមន៍អន្តរជាតិខណៈសេរីភាពនៃការបញ្ចេញមតិរបស់ពួកគេមិនដូចពីមុននោះទេសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ភាគទី1របស់លោកសុននរិននៃ VOA ពីខេត្តតាកែវដូចតទៅនៅក្នុងភូមិមួយដែលក្របដណ្ដប់ដោយវាលស្រែនៅចម្ងាយប្រមាណ40គីឡូម៉ែត្រពីរាជធានីភ្នំពេញអ្នកភូមិនិយាយថាពួកគេមានភាពភ័យខ្លាចក្នុងការនិយាយអំពីរឿងនយោបាយការពិភាក្សាអំពីរដ្ឋឯកបកឬក៏គណៈបកប្រជាជនកម្ពុជាទទួលជ័យជំនះភ្លុកទឹកភ្លុកដីมันអាចត្រូវបានពិភាក្សាដោយចំហនោះទេនៅទីនេះក្នុងភូមិកឃុំចំបៃស្រុកបាទីខេត្តតាកែវអ្នកភូមិនិយាយថាពួកគេមានការព្រួយបារម្ភអំពីឥទ្ធិពលនៃរដ្ឋដែលមានគណៈបកតែមួយនិងគំនាបអន្តរជាតិដែលអាចបណ្ដាលឲ្យមានការបិទរោងចក្រកាត់ដេរនៅកម្ពុជាអាជ្ញាធរមូលដ្ឋានបានឲ្យដឹងថាគ្រួសារភាគច្រើនមានកូនធ្វើការនៅរោងចក្រកាត់ដេរដែលជាប្រភពចំណូលមួយសម្រាប់ការចិញ្ចឹមជីវិតរបស់ពួកគេនៅក្នុងផ្ទះតាមបណ្ដោយផ្លូវលំតូចមួយក្នុងភូមិម្ដាយកូនស្រី2នាក់និងចៅប្រុស2នាក់កំពុងតែជួយគ្នាចម្អិនម្ហូបសម្រាប់លក់វាជាថ្ងៃសុក្រប៉ុន្តែកូនស្រី2នាក់នោះមិនធ្វើការនៅរោងចក្រស្បែកជើងក្នុងខេត្តកណ្ដាលដែលមានចម្ងាយប្រមាណ20គីឡូម៉ែត្រពីផ្ទះរបស់ពួកគេនោះទេដោយសារពួកគេបានសុំច្បាប់ឈប់សម្រាកដើម្បីជួយចម្អិនម្ហូបសម្រាប់លក់នៅពេលល្ងាចអ្នកស្រីជារុនអាយុ68ឆ្នាំដែលជាម្ដាយបានលើកឡើងថាអ្នកស្រីបារម្ភថាកូនរបស់អ្នកស្រីទាំងពីរនាក់អាចបាត់បង់ការងារនៅរោងចក្រដែលនឹងប៉ះពាល់ដល់ជីវភាពរបស់ពួកគេប្រសិនបើមានការដាក់គំនាបលើប្រព័ន្ធអនុគ្រោះពន្ធលើអ្វីៗទាំងអស់លើកលែងតែអាវុធដល់ឲ្យបាត់រោងចក្រដឹងរស៊ីអីមិនដឹងមានមុខបរអីរពួកអីហូបបានហ្នឹងឯងវាខ្សែរោងចក្រអត់រោងចក្រទៅចប់ចំណែកកូនស្រីរបស់អ្នកស្រីគឺអ្នកស្រីមេងភារីអាយុ34ឆ្នាំបាននិយាយថាអ្នកស្រីបានធ្វើការនៅរោងចក្រជិតមួយឆ្នាំមកហើយខណៈកំពុងចម្អិនម្ហូបអ្នកស្រីមានប្រសាសន៍ថាខ្លាចគេថាបោះឆ្នោតឲ្យដឹងមិនខ្មាអត់សោកទេនិយាយចឹងអត់រោងចក្រដាច់ចោលកូនស្រីម្នាក់ទៀតគឺមេងនៀត
อายุ27ឆ្នាំក៏មានការព្រួយបារម្ភដូចគ្នានឹងបងស្រីផងដែរពួកគេម្នាក់ៗអាចរកចំណូលបានប្រមាណ200ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែពីការងាររោងចក្រសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារប្រចាំថ្ងៃមុនធ្វើការរោងចក្រពួកគេពីរនាក់បងប្អូនបានប្រកបរបរដឹកផ្លែឈើទៅលក់នៅរាជធានីភ្នំពេញតែពួកគេត្អូញត្អែថាការរកស៊ីនេះមិនសូវជាបានផលនោះទេទើបសម្រេចចិត្តមកធ្វើការនៅរោងចក្រកាត់ដេរវិញនៅក្នុងភូមិនេះផងដែរអ្នកភូមិម្នាក់ទៀតគឺអ្នកស្រីផនអ៊ុនក៏មានកូន2នាក់ធ្វើការនៅរោងចក្រកាត់ដេរផងដែរអ្នកស្រីផនអ៊ុនអាយុ72ឆ្នាំមានប្រសាសន៍ថាប្រសិនបើរោងចក្របិទទ្វារនោះនឹងប៉ះពាល់ដល់ជីវភាពរបស់ពួកគេនិងអ្នកស្រីផ្ទាល់ផងដែរគិតបាក់ចិត្តខ្លាំងហ្មងព្រោះយើងរស់ហងៃដោយសារកូនកូនចាំយើងដល់ពេលកូនអត់មានការងាររឿងអីដែលយើងសប្បាយចិត្តបច្ចុប្បន្ននេះអ្នកស្រីស្នាក់នៅផ្ទះជាមួយចៅស្រីម្នាក់អាយុ13ឆ្នាំហើយអ្នកស្រីមិនមានបំពេញការងាររកចំណូលអ្វីនោះទេអ្នកស្រីធ្លាប់មានដីស្រែប៉ុន្តែអ្នកស្រីបានលក់ជាច្រើនឆ្នាំមកហើយដើម្បីព្យាបាលជំងឺរបស់ប្តីអ្នកស្រីដែលបានទទួលមរណភាពអ្នកស្រីអ៊ុនក៏បារម្ភផងដែរថាចៅរបស់អ្នកស្រីមិនអាចបន្តការសិក្សានៅថ្នាក់អនុវិទ្យាល័យឬក៏វិទ្យាល័យដោយសារជីវភាពក្រលំបាកបើឡូវពួករំនេះរំដល់ភីវ៉ាកងចូលកងវិញមិនដឹងមានលុយអីទិញកភៅទិញស្អីឲ្យចៅខោអាវសម្លៀកបំពាក់ពួកម្ដាយគេបែកទៅថ្ងៃថ្ងៃអស់ហើយហ្នឹងអ្នកស្រីអ៊ុនក៏មានកូនប្រុសម្នាក់ដែរធ្វើការនៅរោងចក្រក្នុងប្រទេសថៃក៏ទៅវានៅនេះវាគ្នារោគាត់នៅបានមកហូបហើយដល់ពេលគ្នាចង់បានផ្ទះបានអីចឹងទៅគ្នាយកលុយអង្ការហ្នឹងយកលុយអង្ការហ្នឹងទៅទៅពាក់អង្ការរោគាត់នៅបានមកហូបវាអត់មានលុយបងអង្ការគ្នាគាត់ទៅថៃទៅគេផ្ញើអីមួយឲ្យគេគាត់នៅគ្រប់គ្រាន់កូនគេកាលពីខែកក្កដាមន្ត្រីរបស់សហភាពអឺរ៉ុបបានមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីពិនិត្យមើលជាក់ស្ដែងអំពីរបាយការណ៍នៃការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងថាតើវាមានឥទ្ធិពលដល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជាដែរឬទេប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតមួយកាលពីខែមុនដែលរងការរិះគន់ពីសហគមន៍អន្តរជាតិដោយសារអវត្តមានរបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំមុនគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាបានទទួលនៅអាសនៈរដ្ឋសភាទាំង125នេះនាំឲ្យមានការរិះគន់ថាការដឹកនាំនៅកម្ពុជាគ្រប់លំដាប់ឋានៈគឺស្ថិតនៅក្រោមគណៈបកតែមួយចង់ដាក់ជំនាញអីយ៉ាងមួយមួយមកដល់ហ្នឹងណាព្រោះគាត់ថាខ្ញុំលើកនៅមូលដ្ឋានរបស់ខ្ញុំគឺខ្ញុំចង់បានការកសាងអភិវឌ្ឍន៍លោកចិនចយមេឃុំចំបៃមានប្រសាសន៍ថាក្នុងចំណោមគ្រួសារសរុបជាង400គ្រួសារនៅក្នុងឃុំប្រមាណ 70% នៃគ្រួសារទាំងនោះមានកូនធ្វើការនៅរោងចក្រកាត់ដេរសម្លៀកបំពាក់ដូច្នេះការបិទរោងចក្រនឹងប៉ះពាល់ដល់ការរស់នៅរបស់ពួកគេហើយវាប៉ះពាល់ព្រោះប្រជាពលរដ្ឋគាត់កំពុងតែវារីកចម្រើនក្នុងការអភិវឌ្ឍគ្រួសាររបស់គាត់បើយើងបិទរោងចក្រគ្នាប្រជាពលរដ្ឋនោះនឹងទៅវិញទៅលាពិបាកណាស់អូនណាហ្នឹងដូចថាយើងស្នងបាយប្រជាពលរដ្ឋហ្នឹងប៉ុន្តែលោកមានប្រសាសន៍ថាការសម្រេចយ៉ាងណានោះគឺជាការងាររបស់ថ្នាក់លើដែលលោកមិនចង់និយាយនោះទេនៅក្នុងឃុំចំបៃប្រជាពលរដ្ឋបានត្អូញត្អែរជាច្រើនឆ្នាំមកហើយដោយសារមិនមានមណ្ឌលសុខភាពឃុំដែលប្រជាពលរដ្ឋមានភាពងាយស្រួលសម្រាប់ព្យាបាលជំងឺនៅក្នុងករណីសង្គ្រោះបន្ទាន់ឬការព្យាបាលធ្ងន់ធ្ងរពួកគេត្រូវធ្វើដំណើរទៅស្រុកផ្សេងទៀតប្រជាពលរដ្ឋនិយាយថាអាជ្ញាធរបានសន្យាថានឹងសង់មណ្ឌលសុខភាពនឹងធ្វើឲ្យផ្លូវស្អាតប្រសិនបើគណៈបកកម្ពុជាឈ្នះការបោះឆ្នោតអ្នកស្រីផនអ៊ុនជាអ្នកភូមិម្នាក់បានមានប្រសាសន៍ថាអ្នកស្រីត្រូវការមណ្ឌលសុខភាពឆាប់ឆាប់ដើម្បីអ្នកស្រីអាចព្យាបាលជំងឺដោយសារអ្នកស្រីមានភាពចាស់ជរាទៅហើយអ្នកស្រីមានប្រសាសន៍ថាថាបបោះជាប់នឹងធ្វើអំពើសុខភាពណាគួយឲ្យផ្លូវអីឡើងដល់ឡើងនេះវាស្ងាត់ទៀងឈឹងបន្ថែមពីនេះទៅទៀតអ្នកស្រីក៏ចង់បានការស្ថាបនាផ្លូវនៅខាងមុខផ្ទះដើម្បីកុំឲ្យមានការលំបាកធ្វើដំណើរពេលរដូវភ្លៀងផងដែរគណៈបក្សសង្គ្រោះជាតិធ្លាប់អះអាងថាថវិកាសម្រាប់ការអភិវឌ្ឍឃុំសង្កាត់បច្ចុប្បន្ននេះនៅមានចំនួនតិចតួចនៅឡើយគឺត្រឹមតែ3ទៅ50000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំតែប៉ុណ្ណោះគណៈបក្សនេះបានសន្យាថានឹងផ្ដល់ថវិកាដល់ឃុំសង្កាត់នីមួយៗយ៉ាងតិច500000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំប្រសិនបើខ្លួនឈ្នះការបោះឆ្នោត
ប្រជាជននៅក្នុងឃុំចំបៃក៏ប្រឈមនឹងបញ្ហាមិនមានទឹកស្អាតប្រើប្រាស់ហើយអ្នកភូមិបានប្រើប្រាស់ទឹកបឹងត្រពាំងនិងទឹកភ្លៀងឃុំមួយនេះក៏ប្រឈមនឹងកង្វះខាតទឹកសម្រាប់ធ្វើស្រែផងដែរមេឃុំបច្ចុប្បន្នជាអតីតក្រុមប្រឹក្សារបស់គណៈបកសង្គ្រោះជាតិដែលបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាលោកចិនចយមេឃុំចំបៃមានប្រសាសន៍ថាមន្ត្រីជាន់ខ្ពស់របស់លោកបានសន្យាថានឹងសង់មណ្ឌលសុខភាពនៅក្នុងខែកញ្ញាខាងមុខនិងស្ថាបនាផ្លូវផ្សេងៗទៀតលោកបន្ថែមថាគណៈបករបស់លោកបានសន្យាជាមួយប្រជាពលរដ្ឋថាប្រសិនបើគណៈបកកាន់សម្លេងឆ្នោតនឹងធ្វើផ្លូវជូនប្រជាពលរដ្ឋផងដែរយើងចង់បានរីកចម្រើនក្នុងភូមិឃុំរបស់យើងមិនមែនថាយើងចង់បានអំណាចហើយយើងអត់បានរីកចម្រើនក្នុងភូមិឃុំរបស់យើងទេណាបើយើងបានស្ទើរមានសិទ្ធិសេរីភាពហើយយើងដំណើរការមូលដ្ឋានយើងភូមិឃុំយើងបានល្អបានស្អាតយ៉ាងទៅជាជនយើងក៏ទុកចិត្តលោកចិនចយក៏បានរិះគន់មេឃុំមុនរបស់គណៈបកប្រជាជនកម្ពុជាថាមិនសូវយកចិត្តទុកដាក់លើប្រជាពលរដ្ឋដែលនាំឲ្យមានការធ្លាក់សម្លេងគាំទ្រពីមុនយើងមើលឃើញចេះថាមេឃុំមុនគាត់មិនយកចិត្តទុកដាក់មូលជីវរដ្ឋមេឃុំគណៈប្រជាជនមុនហ្នឹងគេមិនយកចិត្តទុកដាក់មូលជីវរដ្ឋទេឬថាគាត់ចង់បានអីដោយគាត់មិនយកចិត្តទុកដាក់មូលជីវរដ្ឋយើងទេបន្ទាប់ពីការបោះឆ្នោតដែលគណៈប្រជាជនកម្ពុជាឈ្នះអាសនៈរដ្ឋសភាទាំងអស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង33ឆ្នាំមកហើយបានសន្យាថារដ្ឋាភិបាលរបស់លោកនឹងបំរើប្រជាពលរដ្ឋដោយនឹងខិតខំបំពេញការងារទ្វេដងលោកអ្នកនាងទើបបានស្ដាប់សេចក្តីរាយការណ៍ភាគទី1របស់លោកសុននរិននៃ VOA អំពីការភ័យខ្លាចនិងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខណៈកម្ពុជាជារដ្ឋឯកបកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ភាគទី2នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃស្អែកកណ្ដាលខែមិថុនាកន្លងទៅស្លាកអូតូបានច្រានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកការពារសិទ្ធិដីធ្លីនៅខេត្តបន្ទាយមានជ័យមួយរូបគឺអ្នកស្រីឡុងសុគន្ធីក្រោយការច្រានចោលបណ្ដឹងនេះក្រុមអ្នកគាំទ្រអ្នកស្រីឡុងសុគន្ធីបាននាំគ្នាមកតវ៉ានៅទីក្រុងភ្នំពេញដើម្បីឲ្យមានការដោះលែងសកម្មជនដីធ្លីរូបនេះការតវ៉ានៅទីក្រុងកើតមានឡើងស្របពេលអ្នកស្រីឡុងសុគន្ធីកំពុងមានជំងឺក្នុងបន្ទាយឃុំឃាំងលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រុមពលរដ្ឋចំនួន4រូបដែលមានវិវាទដីធ្លីជាមួយអ្នកមានលុយម្នាក់នៅក្នុងខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញកាលពីសប្តាហ៍មុនស្វែងស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងពាក់ព័ន្ធដើម្បីឲ្យមានការដោះលែងអ្នកស្រីឡុងសុគន្ធីអ្នកការពារសិទ្ធិដីធ្លីដែលត្រូវបានគេចាប់ឃុំខ្លួនក្នុងទំនាស់ដីធ្លីនោះនេះបើតាមការបញ្ជាក់របស់តំណាងពលរដ្ឋអ្នកស្រីឡុងសុគន្ធីវ័យ46ឆ្នាំតំណាងឲ្យប្រជាពលរដ្ឋចំនួន310គ្រួសារដែលមានទំនាស់ដីធ្លីជាមួយអុកញ៉ាសំសុផានរិទ្ធក្នុងការទាមទារដីទំហំ 2.076 ហិកតានៅភូមិថ្នល់បាត់ឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្រូវបានចាប់ឃុំខ្លួនតាមអំណាចដីការបង្គាប់ឲ្យចាប់ខ្លួនរបស់លោកចៅក្រមភេងកុសលដែលបានផ្ដំទាទោសអ្នកស្រីឡុងសុគន្ធីដាក់ពន្ធនាគារកំណត់មួយឆ្នាំគិតពីថ្ងៃចាប់ខ្លួនបានលោកលឹមឈុនត្រីដែលជាតំណាងថ្មីរបស់ពលរដ្ឋចំនួន300គ្រួសារនោះបានប្រាប់ VOA កាលពីថ្ងៃអាទិត្យថាលោកនឹងពលរដ្ឋឯទៀតបានមកទីក្រុងភ្នំពេញកាលពីថ្ងៃពុធសប្តាហ៍មុនដើម្បីដាក់ញត្តិទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីនិងក្រសួងពីរគឺក្រសួងយុតិធននិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីសូមឲ្យមានការដោះលែងអ្នកស្រីឡុងសុគន្ធីលោកអះអាងថាការឃុំខ្លួនអ្នកស្រីឡុងសុគន្ធីកើតចេញពីការសំគំនិតរបស់ចៅវៃស្រុកមួយរូបនិងលោកសំសុផានរិទ្ធខ្ញុំចោទទៅខាងលើក្រុមអង្គការសុផានរិទ្ធនឹងឯងអីបានគុំដៃខូបខិតជាមួយអឺស្រ័យស្រុកខួពៅថាស្រុកស្វាយជែកស្រុកអូស្រុកស្វាយជែកហ្នឹងណាគុំដៃរួមគំនិតគ្នាធ្វើបាបមកលើអ្នកស្រីឡុងសុគន្ធីដោយមានភាពអយុត្តិធម៌ខ្លាំងពេកនៅក្នុងការដាក់ញត្តិនោះក្រមមន្ត្រីនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងយុតិធម៌បានច្រានចោលមិនទទួលយកញត្តិរបស់លោកនោះទេចំណែកក្រសួងរៀបចំដែនដីបានស្នើឲ្យលោកធ្វើជាតំណាងជំនួសអ្នកស្រីឡុងសុគន្ធីក្នុងការតវ៉ានេះលោកបានបន្ថែមថាក្រមមន្ត្រីមួយចំនួនដែលមកទទួលញត្តិហាក់ដូចជាបានដឹងរឿងនេះទុកជាមុនដូច្នេះលោកថាមិនសូវមានសង្ឃឹមនោះទេក្នុងការទាមទារសេរីភាពជូនអ្នកស្រីឡុងសុគន្ធីដែលពេលនេះកំពុងមានបញ្ហាសុខភាពគេមានគម្រោងការដឹងទុកជាមុនឲ្យស្វែងទេគាត់តែខ្ញុំចូលទៅដល់ក៏លើស្គោះអ្នកស្រីឡុងសុគន្ធីគេបានចោទប្រកាន់មកលើពួកខ្ញុំថាពួកខ្ញុំមកទៅយកដីធ្លីរបស់គេនេះដូចពួកគេគឺបានដឹងរឿងនេះទុកជាមុនហើយស្រេចទៅហើយអ្នកស្រីឡុងសុគន្ធីដែលមានកូន4នាក់ត្រូវបានអាជ្ញាធរមានសមត្ថកិច្ចស្ទាក់ចាប់ខ្លួនក្នុងពេលអ្នកស្រីកំពុងធ្វើដំណើរមកកាន់ទីរួមខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2018
ទៅបានផ្ដន់ទាទោសពីបទប៉ះពាល់កម្មសិទ្ធិឯកជនតាមមាត្រា244និងមាត្រា245នៃច្បាប់ភូមិបាលនិងពីបទធ្វើឲ្យខូចខាតដោយចេតនាតាមមាត្រា410នៃក្រមប្រមទ័នប្រព្រឹត្តនៅភូមិបឹងស្នោឃុំស្លក្រាមស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យ លោកនងនេះវ័យ54ឆ្នាំស្វាមីអ្នកស្រីឡុងសុគន្ធីមានប្រសាសន៍ថាលោកបានចូលរួមជាមួយអ្នកតវ៉ាបីអ្នកផ្សេងទៀតដោយធ្វើដំណើរមកទីក្រុងភ្នំពេញដើម្បីស្វែងរកសេរីភាពជូនភរិយារបស់លោកដែលកំពុងប្រឈមនឹងបញ្ហាសុខភាពខាងផ្លូវដង្ហើមថានិភាពនៅគាត់នៅក្នុងខ្លួនរាជានោះនេះយ៉ាប់យើងចឹងគាត់ថាគាត់មិនទៅចូលខ្លួនចឹងណាអរោគាត់នឹងហើយគឺធ្វើដង្ហើមហើយណាមួយអាមានក្បាលនឹងកាហាយក្បាលមានរៀងនឹងគិតច្រើនហ្ន
ៅដែរអញ្ចឹងទៅវាខាតពេលវេលាដែលរៀនសូត្រទៅទៀត VOA មិនទាន់អាចសុំការអធិប្បាយពីលោកអុកញ៉ាសំសុផនរិទ្ធនិងលោកហួពៅជាវាយស្រុកស្វាយជ័យបានទេនៅថ្ងៃច័ន្ទនេះ VOA ក៏មិនទាន់អាចសុំការអធិប្បាយពីមន្ត្រីនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដែរនៅថ្ងៃច័ន្ទនេះចំណែកលោកសេងលូតអ្នកនាំពាក្យនៅក្រសួងរៀបចំដែនដីមិនលើកទូរស័ព្ទលោកលឹមឈុនត្រីបានបញ្ជាក់បន្ថែមថាលោកកំពុងប្រមូលមេដៃរបស់ក្រមប្រជាពលរដ្ឋដែលមានវិវាទដីធ្លីជាមួយលោកសំសុផនរិទ្ធដើម្បីឡើងមកតវ៉ានៅភ្នំពេញម្ដងទៀតព្រោះមន្ត្រីនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្គាប់ឲ្យលោកប្រមូលស្នាមមេដៃជំនួសស្នាមមេដៃចាស់ដែលខុទ្ទកាល័យលោកហ៊ុនសែនដដែលចាត់ទុកថាមិនអាចយកជាការបានទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអគុណលោកស្រីអង្គសានសុគីនៃប្រទេសភូមាបានមានប្រសាសន៍នៅថ្ងៃអង្គារនេះថាអាស្រ័យទៅលើអាញាធរនៃប្រទេសបង់ឡាដេសទេដែលត្រូវសម្រេចថាតើពួកជនភៀសខ្លួនអំបូរ៉ូញ៉ានឹងត្រូវបញ្ជូនវិលត្រឡប់មកកាន់ប្រទេសភូមាវិញដោយឆាប់រហ័សបែបណាហើយហាក់ដូចជាលោកស្រីបានបន្ទោសទៅលើរដ្ឋាភិបាលក្រុងដាកាអំពីការពន្យាពេលបញ្ជូនជនទាំងនេះត្រឡប់មកកាន់ប្រទេសភូមាវិញក្រុមជនអំបូរ៉ូញ៉ាកាន់សាសនាអ៊ីស្លាមជាង7000នាក់បានរត់គេចខ្លួនចេញពីប្រទេសភូមាដែលមានអ្នកស្រុកភៀសច្រើនជាអ្នកកាន់ប្រពុតសាសនាទៅកាន់ប្រទេសបង់ឡាដេសនៅក្រៅមានការបង្ក្រាបយ៉ាងឃោរឃៅដោយពួកយោធារបស់រដ្ឋាភិបាលភូមាទៅលើពួកជនអំបូរភៀសតិចនេះដែលគ្មានរដ្ឋកាលពីរយៈពេលមួយឆ្នាំជិតមួយឆ្នាំមុននេះកាលពីខែវិច្ឆិកាមុនប្រទេសទាំងពីរគឺប្រទេសភូមានិងប្រទេសបង់ឡាដេសបានចុះលិខិតលើកិច្ចព្រមព្រៀងមួយក្នុងការបញ្ជូនពួកជនអំបូររ៉ូហីញ៉ាត្រឡប់មកកម្ពុជាភូមាវិញក៏ប៉ុន្តែកិច្ចព្រមព្រៀងនេះបានកាន់ដំណើរមានមនុស្សជាច្រើនអ្នកព្រួយបារម្ភថាការវិលត្រឡប់ទៅកាន់ប្រទេសភូមាវិញទៅកាន់ភូមិរបស់ពួកគេវិញជាការពិបាកពីព្រោះភូមិរបស់ពួកគេបានត្រូវដុតខ្ទេចខ្ទីហើយនៅទីនោះកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលភូមាបានសម្លាប់មនុស្សបានធ្វើទារុណកម្មនិងបានចាប់រំលោភស្ត្រីជាសមាជិកនៃសហគមន៍ពួកគេផងដែរប្រទេសបង់ឡាដេសបាននិយាយទទូចថាពួកជនអំបូររ៉ូហីញ៉ាបានស្ថិតនៅក្នុងដែនដីរបស់ពួកគេជាបណ្ដោះអាសន្នហើយមិនបានត្រូវបង្ខំឲ្យត្រឡប់ទៅកាន់ប្រទេសភូមាវិញទេនៅក្នុងការថ្លែងសន្ទរកថាជាសាធារណៈមួយអំពីវិបត្តិនេះលោកស្រីអងសានស៊ូជីដែលជាមេដឹកនាំស៊ីវិលនៃប្រទេសភូមាបានមានប្រសាសន៍នៅក្នុងសន្ទរកថាមួយនៅក្នុងប្រទេសសិង្ហបុរីថាប្រទេសភូមាប្រុងប្រៀបខ្លួនរួចសាច់ហើយដើម្បីទទួលពួកជនអំបូររ៉ូហីញ៉ាដែលនឹងវិលត្រឡប់ទៅកាន់ប្រទេសភូមាវិញចាប់តាំងពីថ្ងៃទី23ខែមករាដែលមានកិច្ចព្រមព្រៀងនៅតាមរយៈអនុសារណៈនៃការយោគយល់គ្នារវាងប្រទេសភូមានិងប្រទេសបង់ឡាដេសល
លោក Malcolm Turnbull នាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីអំពាវនាវឲ្យមានការបោះឆ្នោតថ្នាក់ដឹកនាំនៅក្នុងជួរគណៈបកសេរីនិយមរបស់លោកនៅថ្ងៃអង្គារនេះការអំពាវនាវនេះបានធ្វើឡើងក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីលោកបានលះបង់ចោលនៅគម្រោងបង្កើតច្បាប់ដាក់កំហិតឬការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នៅក្នុងប្រទេសអូស្ត្រាលីបន្ទាប់ពីមានការជំទាស់ពីសំណាក់សមាជិកអភិរក្សនិយមជ្រុលក្នុងជួរគណៈបករបស់លោកមកមេធាវីរបស់អ្នកកាសែតអ៊ីរ៉ង់ម្នាក់ដែលបានត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារ10ឆ្នាំនៅក្នុងប្រទេសអ៊ីរ៉ង់ក្រោមបទចោទប្រកាន់ថាមានថាបានមាក់ងាយដល់បុគ្គលសាសនាប្រវត្តិសាស្ត្រមួយរូបបាននិយាយថាលោកនឹងប្តឹងឡើងទៅឧទ្ធរដោយសារតែការសម្រេចរបស់តុលាការធ្វើឡើងមិនត្រឹមត្រូវកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com